បាទស្រីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះផងដែរខ្ញុំមានវីដេអូមួយបាទគឺពូមកខ្ញុំគាត់ថាអេមានកាពើងាប់មួយនោះទៅយកកាពើមកស៊ីបាទខ្ញុំស្មានតែមានកាពើងាប់អីបាទបងប្អូនអើយកាពើងាប់មែនតាវាលុំទឹកងាប់បាទវាឈឺមាត់វាខំគ្នាឈឺមាត់ឈឺមាត់ហើយទៅពេលទៅវាធ្លាក់ទឹកធ្លាក់ទឹកឈឺជើងបងប្អូនទៅពេលឈឺជើងវាហាក់រួចទេវាយកកតុយវាបាក់រួចទៅពេលបាក់រួចវាលុំទឹកឆ្លក់ឃើញខុកខុកខុកខ្ញុំស្មានតែវាលេងទឹកបាទតែពេលព្រលឹមឡើងខំច្បូលបាទកាពើក៏ចេះលងទឹកណាបងប្អូនបងប្អូនកុំគិតថាកាពើអត់ចេះលងទឹកតែវាតើវាហាក់រួចលងទឹកដូចគ្នាបាទហើយបងប្អូនហើយនៅពេលវាស្លាប់បាត់បងជីវិតយើងទៅមើលរយមករោមហើយយើងយកមកចោលនេះបងប្អូនអើស្ដាយមែនតើបងប្អូនបើសិនជាវានៅស្រស់ល្អយើងដឹងអាពេលវាឆ្លក់ទឹកនឹងយើងទៅយកវាតន់បងប្អូនដឹងតែខ្វាយឆ្ងាញ់បាត់ហើយបងប្អូនជាមួយយើងគោះវាពុងពុងវរយហៅបាទស្ដាយពេកបងប្អូនខ្ញុំគោះវាមើលបាទសัตว์បាទតៃសាបាទអរគុណបងប្អូនអរគុណបាទជម្រាបលា